វិធីបដិសេធពាក្យសុំស្រឡាញ់ពីមនុស្សម្នាក់ពិតជាសំណាងណាស់ប្រសិនបើទទួលបានពាក្យសុំស្រឡាញ់ពីមនុស្សដែលខ្លួនលួចស្រឡាញ់ដែរតែបើអ្នកសារភាពស្នេហ៍ជាមនុស្សដែលអ្នកមិនចាប់អារម្មណ៍ទាល់តែសោះពេលនេះអ្នកត្រូវចេះបដិសេធដោយវិធីទន់ភ្លន់បំផុតដើម្បីកុំឲ្យគេខកចិត្តនិងអាម៉ាស់មុខខាងក្រោមនេះគឺជាវិធីសាស្ត្រទាំង4ដើម្បីបដិសេធពាក្យសុំស្រឡាញ់ជាដំបូងអ្នកត្រូវបែងចែកប្រភេទមនុស្សដែលបានសារភាពស្នេហ៍ចំពោះអ្នកបើកម្រិតនៃភាពស្និទ្ធស្នាលកាន់តែខ្ពស់និងកាន់តែពិបាកបដិសេធតែទោះជាប្រភេទណាក៏ដោយពាក្យគួរសមគឺមិនអាចខ្វះបានឡើយដូចជាបងល្អណាស់តែសុំទោសការចេះគោរពអ្នកដទៃគឺជាការគោរពខ្លួនឯងដែរទី1ប្រសិនបើអ្នកសារភាពស្នេហ៍គឺជាមនុស្សមិនសូវសំខាន់មានន័យថាគេមិនមែនជាមនុស្សចិត្តស្និទ្ធមនុស្សដែលអ្នកស្គាល់ក្នុងពិធីជប់លៀងមួយឬទើបតែស្គាល់គ្នាប៉ុន្មានដងតែប៉ុណ្ណោះពេលនោះអ្នកត្រូវនិយាយប្រាប់គេយ៉ាងដាច់ខាតដូចជាខ្ញុំមិនទាន់គិតដល់រឿងស្នេហាទេខ្ញុំមានសង្សាររួចហើយខ្ញុំគិតថាយើងមិនសមគ្នាទេឬក៏បងគួរតែរកអ្នកផ្សេងល្អជាងខ្ញុំអ្វីដែលសំខាន់គឺអ្នកត្រូវចេះប្រើសម្ដីបដិសេធត្រង់ៗនិងប្រកាន់សីលធម៌ល្អទី2ប្រសិនបើអ្នកសារភាពស្នេហ៍គឺជាមិត្តរួមការងារអ្នកនឹងត្រូវជួបមុខគេយ៉ាងតិចបំផុត8ម៉ោងក្នុងមួយថ្ងៃឬ5ថ្ងៃក្នុងមួយសប្តាហ៍ហេតុនេះអ្នកត្រូវចេះប្រើសម្ដីទន់ភ្លន់ចំពោះមនុស្សប្រភេទនេះមិនដូច្នេះទេនៅថ្ងៃអនាគតអ្នកទាំងពីរប្រកាសជាមើលមុខគ្នាមិនចំឡើយពេលអ្នកមានអារម្មណ៍មុនថាគេមានចិត្តមកលើអ្នកគួរការពារមុនដោយជៀសវាងឆ្លៅឆ្លងលេបខាយច្រើននឹងគេឬបង្ហាញថាអ្នកមិនចូលចិត្តមានទំនាក់ទំនងស្នេហាជាមួយអ្នករួមការងារអ្នកចង់ផ្ដោតអារម្មណ៍ទៅលើការងារជាងឬអ្នកអាចបង្ហើបដោយអចេតនាថាអ្នកមានសង្សាររួចទៅហើយប្រសិនបើក្នុងករណីគេសារភាពចំពោះមុខអ្នកមុនដំបូងអ្នកគួរអរគុណគេដែលគេបានចាប់អារម្មណ៍ដល់អ្នកក្នុងចំណោមមិត្តរួមការងារស្រីជាច្រើនទៀតប៉ុន្តែអ្នកត្រូវប្រាប់គេថាអ្នកទាំងពីរមិនសមគ្នាទេបើសិនជាគេសារភាពក្នុងពិធីជប់លៀងរបស់ក្រុមហ៊ុនមានន័យថាគេខ្លាចពាក្យបដិសេធពេលនេះអ្នកគ្រាន់តែបដិសេធត្រង់ទៅប្រហែលជាថ្ងៃស្អែកគេភ្លេចបាត់ក៏ថាបានទី3ប្រសិនបើអ្នកសារភាពស្នេហ៍គឺជាមិត្តភក្តិជិតស្និទ្ធខ្ញុំឆ្ងល់ថាតើរវាងបុរសនិងស្ត្រីអាចคล้ายជាមិត្តភក្តិជិតស្និទ្ធដែរឬទេទោះបីជាមនុស្សនេះយល់ចិត្តអ្នកយកអ្នកទៅដើរលេងនិងលួមលោមអ្នកពេលអ្នកខូចចិត្តអ្នកមានអារម្មណ៍ជិតស្និទ្ធនឹងគេតែបេះដូងអ្នកមិនញាប់ញ័រដោយស្នាមញញឹមរបស់គេអ្នកគួរតែរក្សាមិត្តភាពមួយនេះរបៀបបដិសេធមនុស្សប្រភេទនេះអាចងាយស្រួលផងពិបាកផងពិបាកដោយសារអ្នកមិនចង់ធ្វើឲ្យគេខូចចិត្តគេឈឺចិត្តអ្នកក៏ឈឺចិត្តដូចគ្នាពេលនោះអ្នកមិនចាំបាច់បកស្រាយច្រើនទេដោយគ្រាន់តែគិតមុខគេ2-3ដងគេនឹងយល់ដោយខ្លួនឯងប្រសិនបើគេនៅតែចង់បន្តមិត្តភាពដូចដើមគេនឹងផ្លាស់ប្ដូរចិត្តដោយគេយល់ថាអ្នកគឺជាមិត្តដ៏ល្អម្នាក់ដែលតែងតែគោរពគេទី4ប្រសិនបើអ្នកសារភាពស្នេហ៍គឺជាមនុស្សពិសេសជាទូទៅគ្រាន់តែអ្នកនិយាយថាមានម្ចាស់បេះដូងរួចហើយបញ្ហានឹងបានដោះស្រាយរួចទៅហើយពីព្រោះមនុស្សប្រុសសម័យឥឡូវមិនសូវចូលចិត្តដណ្ដើមរបស់មានម្ចាស់នោះទេប៉ុន្តែនៅមានមនុស្សដែលតស៊ូនិងបដិញ្ញាឬអាចនិយាយថាមុខក្រាស់តស៊ូក៏ជាការល្អម្យ៉ាងតែបើគេធ្វើបែបណាក៏អ្នកគ្មានអារម្មណ៍សោះបដិសេធក៏មិនបានអ្នកគួរធ្វើដូចម្តេចវិញវិធីតែមួយគត់គឺអ្នកមើលគេដូចជាវត្ថុអរូបិយចុះនិយាយស្ដីជាធម្មតាមិនទទួលកាដូមិនដើរលេងជាមួយមិនតបសារយូរទៅ